ឈប់គិតច្រើនឈប់ខឹងច្រើនជួបបញ្ហាណាដោះស្រាយបញ្ហានឹងហើយបើគេចង់ឆេះអ្នកឲ្យគេឆ្នាក់ចុះបើពិបាកចិត្តខ្លាំងយំទៅកុំតប់ព្រោះយើងក៏ជាមនុស្សយើងក៏មានមនោសញ្ចេតនាយើងក៏ចេះយំហើយក៏ចេះឈឺចាប់តែយំហើយសន្យាជាមួយនឹងខ្ញុំណាត្រូវបន្តដើរទៅមុខទៀតជឿជាក់ថាខ្លួនឯងអាចធ្វើបានកុំជឿសម្ដីអ្នកដទៃច្រើនហួសហេតុពេកព្រោះគេមិនមែនយើងគេមិនដឹងថាយើងពូកែប៉ុណ្ណាទេទឹកភ្នែកមិនមែនបង្ហាញថាអ្នកទន់ជ្រាយនោះទេតែវាបង្ហាញថាអ្នកក៏ជាមនុស្សអ្នកក៏ចេះយំតែក្រោយពីយំអ្នកទៅតែរឹងមាំក្រក់ឈរឡើងហើយបន្តញញឹមទៅមុខទៀតទោះគ្មានអ្នកណាមកលើកទឹកចិត្តអ្នកត្រូវតែរៀនលើកទឹកចិត្តខ្លួនឯងព្រោះជីវិតនេះកើតម្កម្នាក់ឯងទៅវិញក៏ម្នាក់ឯងដែរហេតុអ្វីអ្នកត្រូវតែចាំតលតែមានមនុស្សមកលើកទឹកចិត្តអ្នកទើបអ្នកអាចដើរទៅមុខទៀតបានគ្មានអ្នកណានៅក្បែរអ្នករហូតទេគ្មានអ្នកណាលើកទឹកចិត្តអ្នករហូតទេគ្មានអ្នកណាមិនចាក់ចេញពីយើងទេតែមានតែម្នាក់គត់គឺអ្នកនៅក្បែរអ្នករហូតឲ្យដើរទៅជាមួយគ្នារហូតខូចចិត្តខ្លាំងយំខ្លាំងទៅបើនឹកគេខ្លាំងក៏ទៅរកគេទៅហត់ខ្លាំងក៏សម្រាកសិនទៅយើងជាមនុស្សយើងមានអារម្មណ៍យើងក៏ចេះហត់ដែរបណ្ដោយតាមពេលវេលាខ្លះក៏បានកំណត់សំងំកាត់ទុកជាមួយនឹងរឿងដែលបានកាត់ឡើងហើយត្រូវដឹងថាអ្នកបានដើរវែងឆ្ងាយហើយទៅមុខទៀតក៏ត្រូវតែដើរកុំធ្វើបាបខ្លួនឯងដោយសាររឿងដែលកន្លងផុតទៅខំជាមួយនឹងពាក្យថាធំឡើងជាមួយនឹងពាក្យថាចង់បានអីខំប្រឹងដោយខ្លួនឯងហើយតស៊ូដោយខ្លួនឯងព្រោះជីវិតនេះគ្មានអ្វីបានមកដោយងាយងាយទេអរគុណខ្លួនឯងសម្រាប់ការជំនះរាល់បញ្ហាជាច្រើនដែលកើតឡើងកន្លងមកខ្ញុំដឹងថាអ្នកហត់ខ្ញុំដឹងថាអ្នកពិបាកតែអ្នកនៅតែតស៊ូជំនះដើម្បីខ្លួនឯងព្រោះចុងក្រោយមានតែយើងប៉ុណ្ណោះទេដែលរស់នៅជាមួយនឹងខ្លួនយើងគ្មានទីបញ្ចប់ហើយក៏គ្មានការចាប់ផ្ដើមរៀនដោះលែងរៀនទទួលយកហើយចាត់ទុកថាគ្រប់យ៉ាងកើតពីហេតុនិងផលរៀនដោះលែងហើយចាប់ផ្ដើមអ្វីថ្មីនឹងល្អប្រសើរឡើងពេលអ្នកហត់ចង់បោះបង់លែងចង់ទៅមុខទៀតហើយអ្នកគិតថាគ្មានអ្នកណានៅក្បែរចូលកលិចទៅក្រោយហើយមើលឃើញអ្នកម្ដាយនិងឪពុកឈរញញឹមដាក់អ្នកនិងផ្ដល់កម្លាំងចិត្តដាក់អ្នកជារៀងរហូតសារភ្ញាក់ជឿខ្លួនឯងខ្ញុំដឹងតែអ្នកហត់ខ្ញុំដឹងថាអ្នកចង់បោះបង់ខ្ញុំដឹងថាអ្នកពិបាកចិត្តតែត្រូវចាំថាអ្នកមានខ្ញុំនៅទីនេះជាមួយនឹងអ្នកខ្ញុំជឿថាអ្នកអាចធ្វើវាបានតស៊ូណាពេលលំបាកក៏មានភាពរីករាយក្នុងនោះដែរពេលជីវិតហត់នឿយក៏នឹងមានរឿងល្អកើតឡើងកុំអស់សង្ឃឹមបើគេកំពុងតែវង្វេងជាមួយនឹងភាពសប្បាយខ្លែងខ្លាយតែអ្នកទៅដាស់គេឲ្យភ្ញាក់ពីសបិននោះគេនឹងស្អប់គឺអ្នកព្រោះគេមិនទាន់បានទទួលយកសេចក្តីពិតនោះទេអរគុណខ្លួនឯងដែលតស៊ូដើម្បីខ្លួនឯងទោះបីផ្លូវមួយនេះពិបាកតែខ្ញុំអាចដើរមកបានឆ្ងាយបន្តទៀតដោយខ្លួនឯងបើនឹកគេឆាតតែគេទៅបើខូចចិត្តក៏យំទៅបើហត់ខ្លាំងសម្រាកទៅជីវិតនេះលំបាកហើយកុំឲ្យខ្លួនឯងលំបាកខ្លាំងជាងនេះអីនៅទីណាក៏បានឲ្យតែមានបេះដូងអ្នកនិងមានស្នាមញញឹមនិងផ្ដល់ភាពកក់ក្ដៅប្រហែលជាមនុស្សជាច្រើនមើលរំលងអ្នកតែអ្នកមិនអាចមើលរំលងសុខភាពផ្លូវចិត្តរបស់អ្នកបានទេអរគុណខ្លួនឯងសម្រាប់ពេលវេលាកន្លងមកទាំងរឿងល្អនិងរឿងមិនល្អអរគុណខ្លួនឯងដែលអាចជំនះរឿងជាច្រើនហើយក៏សុំទោសខ្លួនឯងដែលទទួលយកអារម្មណ៍ហត់នឿយបែបនេះតោះយើងបន្តទៅមុខទៀតក្តីស្រឡាញ់ដែលខ្ញុំផ្ដល់ឲ្យខ្ញុំមិនបានទាមទារអ្វីមកវិញនោះទេបើថ្ងៃណាមួយដែលបាត់បង់ខ្ញុំចាត់ទុកថាក្តីស្រឡាញ់នោះជាកាដូទៅចោះយប់ហើយតោះនាំគ្នាឆាប់ចូលគេងថ្ងៃស្អែកគ្រប់រឿងនឹងប្រសើរឡើងវិញអ្វីដែលអ្នកបងអ្វីដែលអ្នកចង់បានថ្ងៃណាមួយវានឹងខ្លាចជាការពិតកុំអស់សង្ឃឹមកុំបាក់ទឹកចិត្តអីថ្ងៃណាមួយអ្នកមើលត្រឡប់ក្រោយទើបអ្នកដឹងថាអ្នកដើរឆ្ងាយបានប៉ុណ្ណាហើយរៀនពេញចិត្តនឹងរឿងទូចដែលកាត់ឡើងរាល់ថ្ងៃរៀនញញឹមដាក់ខ្លួនឯងរាល់ថ្ងៃព្រោះនេះជាអ្វីដែលអ្នកគួរធ្វើសម្រាប់ខ្លួនឯងផ្លែឈើខ្លះស្ថិតក្នុងអំបូរតែមួយតែមានរូបរាងនិងរសជាតិផ្សេងគ្នាមនុស្សយើងក៏ដូចគ្នាមានល្អមានអាក្រក់កុំដោយសារតែមនុស្សអាក្រក់ម្នាក់ធ្វើឲ្យអ្នកមិនសប្បាយចិត្តហើយចាស់កំហឹងដល់មនុស្សដែលមិនដឹងអីទីបញ្ចប់ខ្លះអាចជាចំណុចចាប់ផ្ដើមនៃរឿងថ្មីមួយមិនមែនគ្រប់ភាពបញ្ចប់សុទ្ធតែមិនល្អនោះទេជួនកាលភាពបញ្ចប់នោះអាចជាកន្លឹះមួយសម្រាប់ប្រាប់អ្នកថានេះជាអ្វីដែលអ្នកជ្រើសរើសរកដៃគូថ្មីមួយទៀត
មិនតន់នឹងសាក់ផងហេតុអ្វីបារម្ភមិនតន់នឹងធ្វើផងមិនគិតតែខ្លួនឯងធ្វើមិនបានមិនតន់តស៊ូផងហេតុអ្វីគិតថាមិនអាចទៅរួចផ្ដល់ឱកាសឲ្យខ្លួនឯងសាកល្បងបន្តិចម្ដងមើលជួនកាលលទ្ធផលលើសពីការរំពឹងទុកក៏ថាបានគ្មានការលើកទឹកចិត្តពីអ្នកដទៃល្អលើសជាងការនិយាយលើកទឹកចិត្តឲ្យខ្លួនឯងនោះទេព្រោះគ្មានអ្នកណាផ្សេងយល់ពីអ្នកច្បាស់ជាងខ្លួនឯងនោះទេរស់ជាខ្លួនឯងជារឿងងាយស្រួលបំផុតព្រោះគ្មានអ្នកណាដឹងពីអ្នកជាងអ្នកខ្លួនឯងនោះទេហើយក៏វាហត់ទៅរត់តាមវិធីអ្នកណាក៏បានដែរឃើញអត់ងាយបរាជ័យធ្វើម្ដងទៀតតើពិបាកសាកខំប្រឹងបន្តិចទៀតនៅហត់សម្រាប់បន្តិចសិនទៅចាំទៅមុខទៀតធ្វើមិនកើតមិនដឹងថាមិនកើតបើម្នាក់មិនទាន់ខំប្រឹងផងហ្នឹងបើមនុស្សគ្រប់គ្នាកំពុងស្អប់ម្នាក់សូមឲ្យម្នាក់ក្នុងចំណោមនោះមិនមែនជាខ្លួនឯងទៅចោះជួនកាលបញ្ហាខ្លះមិនបានរុញយើងឲ្យដួលនោះទេតែវាបើធ្វើឲ្យយើងកាន់តែខំប្រឹងងើបឈរឡើងទប់ចំហឲ្យរឹងមាំដើម្បីជំនះវាដល់រាប់យើងមិនទាន់ចោះចាញ់មិនទាន់សាកផងមិនដឹងតែខ្លួនឯងមិនទាន់បានធ្វើមិនទាន់បានផ្ដល់ឱកាសខ្លួនឯងផងមិនរៀនញញឹមទទួលយកគ្មានពីលើកទឹកចិត្តពីសិភៅណាល្អជាងលើកទឹកចិត្តលើខ្លួនឯងនោះទេលើកទឹកចិត្តខ្លួនឯងបន្តិចទៅញញឹមដាក់ខ្លួនឯងបន្តិចម្ដងទៅធ្វើរឿងតិចៗដើម្បីខ្លួនឯងបន្តិចទៅមានអីខានពេលនេះខ្ញុំគ្មានសល់ណាម្នាក់ក្រៅពីខ្លួនឯងនោះទេដូច្នេះខ្ញុំអាចស្អប់ខ្លួនឯងបានខ្ញុំមិនអាចបោះបង់ខ្លួនឯងបានរឹតតែមិនអាចស្អប់ខ្លួនឯងបានទៀតខ្ញុំត្រូវជឿលើខ្លួនឯងខ្ញុំត្រូវតែស្រឡាញ់ខ្លួនឯងហើយបន្តទៅមុខទៀតស្មោះត្រង់ជាមួយខ្លួនឯងស្មោះត្រង់ជាមួយអ្នកដទៃជីវិតអ្នករស់ដោយសន្តិភាពបំផុតខ្ញុំដឹងថាមួយរយៈនេះអ្នកទទួលរងសម្ពាធពីអារម្មណ៍ផ្លូវចិត្តជាច្រើនតែកុំព្យាយាមគិតច្រើនពេកអីរឿងដែលត្រូវកើតវាគង់តែកើតសំខាន់រស់នៅបច្ចុប្បន្នឲ្យបានល្អបំផុតញញឹមទទួលយកការពិតព្រោះគ្រប់យ៉ាងដែលបានកើតឡើងវាធ្វើឲ្យអ្នកកាន់តែរឹងមាំអ្នកមិនអាចផ្គាប់ចិត្តមនុស្សគ្រប់គ្នាបានទេជាពិសេសគឺមនុស្សដែលមើលមិនឃើញពីតម្លៃរបស់អ្នករឿងមួយដែលយើងចាំបាច់គួរធ្វើបំផុតគឺគិតវិជ្ជមានមកលើខ្លួនឯងបើមាន100ហេតុផលធ្វើឲ្យអ្នកដួលអ្នកត្រូវតែរក101ហេតុផលដើម្បីអ្នកងើបឡើងវិញមិនសំខាន់ថាស្អែកអ្នកនឹងជួបអ្វីត្រូវចាំថាថ្ងៃនេះអ្នកត្រូវតែញញឹមដាក់ខ្លួនឯងហើយស្រឡាញ់ខ្លួនឯងឲ្យបានច្រើនបំផុតអ្វីដែលដោះលែងបានក៏ដោះលែងទៅអ្វីដែលដាក់ចុះបានក៏ដាក់ចុះទៅត្រូវចាំថាក្តីសុខខ្លះគឺជាការដើរចេញនឹងអត់អោនឲ្យតែប៉ុណ្ណោះមិនអ្វីនោះទេប្រសិនបើអ្នកគេមិនឃើញពីតម្លៃរបស់អ្នកជឿលើខ្លួនឯងឲ្យតម្លៃខ្លួនឯងសម្រាប់ចិត្តរស់នៅជាមួយនឹងខ្លួនឯងការគិតរបស់គេបែបណាគឺលែងសំខាន់ទៀតហើយថ្ងៃស្អែកមានរឿងអ្វីគ្មានអ្នកណាដឹងឡើយចូលស្រឡាញ់ខ្លួនឯងឲ្យបានច្រើនថ្ងៃណាមួយអ្នកនឹងទទួលបានរឿងដែលអ្នកព្យាយាមនៅថ្ងៃនោះគ្មានក្តីសុខនិងភាពរីករាយណាកើតចេញពីអំនួតនោះទេរស់នៅជាមួយនឹងខ្លួនឯងរស់នៅជាមួយនឹងស្នាមញញឹមនិងការពិតទើបជាក្តីសុខបំផុតពាក្យសម្ដីខ្លះអាចធ្វើឲ្យយើងចង់ចាំពេញមួយជីវិតអាចសម្រាប់ទឹកចិត្តយើងទាំងរស់អាចវាយប្រហារកម្លាំងចិត្តដែលយើងខំជួយអាចបំផ្លាញទំនុកចិត្តមនុស្សភ្លាមអាចបំបែកបំបាក់មិត្តភាពតែមួយផ្លែតអាចចាក់យើងពីក្រោយជាមួយនឹងស្នាមញញឹមស្គាល់មុខស្គាល់មាត់តែមិនស្គាល់ចិត្តដូច្នេះពាក្យសម្ដីខ្លះកុំព្យាយាមយកមកទុកក្នុងចិត្តពេកអីព្រោះវាមិនបានជួយឲ្យអ្នកជីវិតល្អប្រសើរជាងនេះនោះទេភាពរនួតរបស់មនុស្សតែងតែទាញមនុស្សឲ្យធ្លាក់មកដល់បាត់វិញម្ដងហើយម្ដងទៀតឲ្យតែអ្នកភ្លេចខ្លួនស្គាល់មុខស្គាល់មាត់តែមិនស្គាល់ចិត្តមនុស្សពិបាកស្មានណាស់មនុស្សដែលអាក្រក់គឺជាមនុស្សដែលត្រជាក់បំផុតរឿងមកបន្តិចព្យាយាមបន្តិចញញឹមបន្តិចព្រោះពិភពលោកនេះបានបង្រៀនមេរៀនជាច្រើនដល់អ្នកដើម្បីឲ្យជីវិតអ្នកកាន់តែមានន័យទោះបីពេលខ្លះអ្នកហត់បន្តិចក៏ដោយមិនទាន់បានសាកផងមិនក៏ខ្លាចដួលខ្លះទៅមានអីកុំឲ្យតែដួលហើយខ្ជិលងើបទៅជាបញ្ហាស៊ូឡើងព្រះអាទិត្យមិនរះនៅថ្ងៃស្អែកនោះទេបញ្ហាបណ្ណាក៏យើងអាចជួបដែរតែមិនមែនមានន័យថាយើងមិនអាចយកឈ្នះវាបានទេណាដើរទៅមុខជំនះបញ្ហានោះមើលឲ្យដឹងថាវាយើងរឿងមមបណ្ណាមេឃខ្លះក៏មេឃភ្លៀងថ្ងៃខ្លះហ្នឹងក៏មេឃស្រឡះថ្ងៃខ្លះហ្នឹងក៏មេឃភ្លៀងថ្ងៃខ្លះហ្នឹងក៏មានពពកបាំងជីវិតយើងក៏អញ្ចឹងដែរវាមិនល្អរហូតទេពេលខ្លះក៏វាមិនពិបាករហូតដែរដើមឈើត្រូវការទឹកដើម្បីរស់តែបើទឹកច្រើនលើសលប់ពេកវាអាចនឹងធ្វើឲ្យដើមឈើនោះស្លាប់បានមនុស្សក៏ដូចគ្នាបើអ្នកបារម្ភពីរឿងមួយហួសហេតុពេកវាធ្វើឲ្យអ្នកគិតច្រើនខំប្រឹងធ្វើការយ៉ាងណាក៏ដោយកុំភ្លេចដើរលេងខ្លះទៅជូនខ្លួនឯងទៅកាន់កន្លែងថ្មីធ្វើរឿងដែលថ្មីកុំខំប្រឹងពេករហូតដល់គ្មានសូម្បីតែពេលវេលាសម្រាប់ខ្លួនឯង
ផ្លូវជីវិតនេះបានផ្ដាំថាដួលប្រមាណដងក៏មិនសំខាន់ដែរសំខាន់ត្រូវរៀនងើបដោយខ្លួនឯងដើរទៅមុខបន្តទៀតហើយទៅរឿងមមនឹងមិនត្រឡប់មកដួលនៅកន្លែងណាដែលឡើយថ្មបាក់មេរៀនជីវិតមួយនេះពិតជាឆ្លងកាត់រឿងរ៉ាវជាច្រើនពេកហើយខ្ញុំក៏ធ្លាប់ទទួលថ្មបាក់ខ្ញុំក៏ធ្លាប់ទទួលរឿងខ្លួនឯងមិនបានខុសខ្ញុំដឹងបែរជាខ្ញុំមិនមាត់មិននិយាយស្ដីព្រោះតែខ្ញុំឆ្អែតនឹងការបកស្រាយផ្លូវចិត្តបេះដូងឆ្អែតនឹងរឿងរ៉ាវគ្រប់យ៉ាងចុងក្រោយក៏ចាក់ចេញដោយមិនបកស្រាយអ្វីទាំងអស់ព្រោះការបកស្រាយខ្លះគឺវាគ្មានតម្លៃសម្រាប់មនុស្សគ្រប់គ្នាជីវិតផ្សងព្រេងមួយនេះរងាណាស់មែនទេចេញឆ្ងាយផ្ទះស្វែងរកក្តីសង្ឃឹមប្រឹងញញឹមប្រាប់ខ្លួនឯងថាមិនអីឆ្លងកាត់ព្យុះភ្លៀងខ្យល់ទើបដឹងតែខ្លួនឯងរឹងមាំជាងមុនប៉ុណ្ណាចេះទទួលយកគ្រប់រឿងចេះដោះស្រាយដោយស្ងប់ស្ងាត់ចុងក្រោយអ្នកអាចធ្វើជាចំហមួយសម្រាប់ខ្លួនឯងយ៉ាងរឹងមាំអ្នករឹងមាំណាស់អ្នកក្លាហានណាស់ហេតុអ្វីបានអ្នកនៅតែមិនអាចទៅមុខទៀតបាន Be the lie មិនអាចរំពឹងឲ្យណាម្នាក់ធ្វើជាពន្លឺក្បែរអ្នករហូតនោះទេគេមានគោលដៅគេមានជីវិតដែលទៅផ្សងព្រេងដូចអ្នកអញ្ចឹងអ្នកមានសាច់រឿងបន្តខ្លួនអ្នកត្រូវធ្វើជាពន្លឺបំភ្លឺសម្រាប់ផ្លូវជីវិតខ្លួនឯងបន្តទៅមុខទៀតកុំខ្លាចនឹងវង្វេងគ្រប់យ៉ាងតែងតែនាំអ្នកទៅរកផ្លូវពោពេញទៅដោយបទពិសោធន៍ថ្មីទោះម៉ែចាស់ទោះម៉ែហត់ប៉ុន្តែម៉ែនៅតែចង់ចាំម្ហូបដែលកូនចូលចិត្តម៉ែនៅតែស្រឡាញ់កូនដូចថ្ងៃដំបូងម៉ែនៅតែក្បែរកូនជានិច្ចម៉ែនៅតែបារម្ភពីកូនរៀងរាល់យប់ជ្រៅហើយម៉ែតែងតែចង់ឃើញកូនជោគជ័យនិងមានលំនឹងជីវិតនៅថ្ងៃណាមួយអ្នកពុំអាចកែប្រែនរណាម្នាក់ឡើយតែអ្នកអាចសាកល្បងបានលទ្ធផលចុងក្រោយអ្នកពុំអាចកែប្រែជីវិតនរណាម្នាក់បានឡើយតែអ្នកអាចសាកល្បងបានលទ្ធផលចុងក្រោយអាចថាជាអ្នកដែលឈឺចាប់និងផ្លាស់ប្ដូរខ្លួនឯង